សួស្តីអ្នកទាំងអស់គ្នាខ្ញុំបាទ UD ជាគ្រូបង្រៀនចាក់សាក់នៅហាង OSC Tattoo ខ្ញុំពិតជាចង់ធ្វើវីដេអូមែនទែនតែវីដេអូដែលយើងធ្វើខ្ញុំចង់ដឹងថាមានអ្នកចូលចិត្តអត់ពេលដែលខ្ញុំធ្វើវាដូច្នេះខ្ញុំក៏ផុសរូបមួយទៅក្នុង community ខ្ញុំហើយខ្ញុំដាក់ថាបើសិនជាបាន200 like មានអ្នកចូលចិត្តច្រើនខ្ញុំនឹងធ្វើវីដេអូនេះឥឡូវធ្វើតាមការសន្យាគឺគ្រប់200 like ហើយអូខេយើងក៏ឲ្យខែពីយូអូខេអ្នកទាំងអស់នេះជារូបដែលខ្ញុំផុសនៅក្នុង community របស់ខ្ញុំវាលើសពីការរំពឹកទុកព្រោះខ្ញុំគិតថាអត់មានអ្នកចូលចិត្តមើលអញ្ចឹងណាតែនេះតម្បាន9ម៉ោងទេបានអ្នក like ដល់តែ210អញ្ចឹងខ្ញុំធ្វើវីដេអូមួយនេះគឺមិនមែនជាការអួតឬមួយក៏ជាការអីព្រោះអីអ្នកគេជោគជ័យនៅលើពិភពលោកដូចជា Bill Gates ដូចអី Manity គេរកបានរាប់លានរាប់ពាន់ដុល្លារតែខ្ញុំធ្វើវីដេអូនេះគឺខ្ញុំចង់លើកទឹកចិត្តដល់អ្នកដែលឆ្លងវិស័យដូចខ្ញុំថាពេលដែលយើងដល់គោលដៅយើងនឹងបានប្រាក់ចំណូលយ៉ាងម៉េចចំពោះនេះគឺជាបងដែលខ្ញុំបង្ហាញបងនេះគឺដូចជាបង្ហាញចំនួនភ្ញៀវនិងប្រាក់ចំណូលរបស់ខ្ញុំដែរអញ្ចឹងគឺចង់លើកទឹកចិត្តដល់អ្នកដែលឆ្លងវិស័យដូចជារូបខ្ញុំអញ្ចឹងណាបងនេះគឺខ្ញុំទើបតែធ្វើទេគឺធ្វើពីខែ7 2017បងទី1នេះអញ្ចឹងមកបងហ្នឹងគឺមាន50នាក់អញ្ចឹងពីខែ7ថ្ងៃ10ហ្នឹងគឺវាបានប៉ុណ្ណឹងបងយើងគិតចំនួនមនុស្សមើលតើប្រមាណអ្នកអញ្ចឹងអូខេវីដេអូក្រោយខ្ញុំនឹងបង្ហាញពីរបៀបថាធ្វើមិនឲ្យមានភ្ញៀវសាក់ច្រើនហើយខ្ញុំដើរដល់ចំណុចហ្នឹងខ្ញុំដើរតាមផ្លូវណាខ្លះមានឧបសគ្គអីខ្លះខ្ញុំនឹងធ្វើប្រាប់អញ្ចឹងយើងមើលទៅនេះថ្ងៃ10ខែ7 90ដុល្លារទៅកាឈូថ្ងៃ10ខែ7ដែរបាន130ថ្ងៃ10ខែ7ដែរបាន80អញ្ចឹងថ្ងៃ10ខែ7ដែរបាន300បានចុះដល់ថ្ងៃ11 25ដុល្លារបាទអញ្ចឹងគឺប្រាក់ចំណូលគឺយើងដឹងហើយយើងមើលតែប៉ុណ្្នឹងយើងដឹងហើយអញ្ចឹងការសាក់នេះទោះបីយើងចេះសាក់ក៏ដោយបើយើងអត់មានភ្ញៀវសាក់ក៏ប្រាក់ចំណូលយើងវាអត់បានដូចតែគ្នាហ្នឹងអញ្ចឹងបើយើងវិស័យសាក់នេះជំនាញសាក់រូបនេះពេលយើងចេះសាក់ហើយយើងត្រូវធ្វើការបានណាពេលយើងធ្វើការគឺយើងបានលុយមិនមែនថាឲ្យតែចេះសាក់រលុយបានច្រើនទេគឺតើតែយើងមានជំនាញច្បាស់លាស់យើងសាក់ឲ្យគេបានស្អាតហើយសេវាកម្មយើងល្អទៀតអញ្ចឹងខ្ញុំលើកទឹកចិត្តដល់អ្នកដែលឆ្លងវិស័យហ្នឹងបើណាគាត់ចង់មានជំនាញច្បាស់លាស់គាត់អាចចោះឈ្មោះរៀនមួយខ្ញុំទៅអានេះគឺវាជាការផ្សិតចោះឈ្មោះរៀនមួយខ្ញុំទៅខ្ញុំនឹងផ្ដល់ចំណេះដឹងបទពិសោធន៍របស់ខ្ញុំអញ្ច
ចែកម្លែកទៅពួកគាត់ហើយខ្ញុំចង់ឃើញពួកគាត់ជោគជ័យដូចខ្ញុំអញ្ចឹងភ្ញៀវច្រើនចូលវាអាច6 7000 10000បើយើងអត់សូវមានភ្ញៀវវាអាចមានត្រឹម2000 3000គឺវាអត់ទៀងយើងអាចកំណត់បានតែចំនួនភ្ញៀវគឺយើងមើលទៅយើងដឹងហើយគឺម្ដុំនេះគឺ50នាក់បាទអរគុណច្រើនបើសិនជាចង់ដឹងហើយស្រឡាញ់វិស័យសាក់ចង់ដឹងចំណេះដឹងតកតអំពីសាក់សូមចុច Subscribe ខ្ញុំនឹងធ្វើវីដេអូតកតអំពីសាក់បន្ថែមទៀតតាមអ្វីដែលខ្ញុំអាចធ្វើបានបាទអរគុណអ្នកទាំងអស់គ្នា